ចង់ដឹងថាបងប្អូនណាដឹងថាបទនេះយើងថតនៅភូមិណាអត់ប៉ុន្តែប្រាប់ថានៅក្នុងទឹកដីស្រុកមេមត់របស់យើងទេបងប្អូនបទនេះ ឯករូបស្ងួនក៏ព្រម ខ្ញុំសូមបញ្ជាក់បងប្អូនត្រង់ហ្នឹងគឺដួលមែនតើ យកគេ កន្លែងនេះកន្លែងឆ្ងាញ់ថតប្លង់នោះហើយខ្ញុំឈឺខ្លួនមួយខែជាងបងប្អូនវាក្រមក្នុងបទនេះវាជាបទស្នាដៃដំបូងរបស់ខ្ញុំដែលធ្វើឲ្យខ្ញុំមានគេស្គាល់គួសមហើយរ៉ានុនក៏គាត់ចាប់ផ្ដើមផ្ទុះពីនោះមកដែរបងប្អូនថ្ងៃនេះសូមមក reply comment លបងមួយកណាសូមថ្លែងគុំលបងនិងអរគុណលបងដែលបាន comment សួរកណាថានៅចាំបទនេះអត់ចំណាយថាប្រកាសផ្ទាល់ខ្លួនធ្វើប៉ុន្តែគេច្រឡំគ្រប់គ្នាថាជាបទរបស់បងប្រុសពេជ្រណាហើយលបងមកបញ្ជាក់ថាស្គាល់ញោមតាមបទហ្នឹងអញ្ចឹងអរគុណសាច់ថ្មីលបងដែលបានស្គាល់កណាតាំងពីជំនាន់នោះហើយអញ្ចឹងបងប្អូនយើងខ្លះស្គាល់ខ្ញុំឬក៏ស្គាល់រ៉ានុនអីជំនាន់នោះដូចគ្នាតែសម្រាប់បងប្អូនដែលមិនទាន់ស្គាល់ហើយចង់ដឹងថាបទហ្នឹងបទអីគេឥឡូវនាំបងប្អូនមកស្ដាប់និងទស្សនា MV បទហ្នឹងតែម្ដងបងប្អូន បងប្រុសមានវាសនានិពន្ធទំនុកច្រៀងសាយមនីហេងតែលេគេបដូរបងប្អូនសាយមនីហេងមក Mr. ហេងវិញហើយសូមបងប្អូនអ្នកស្គាល់បទហ្នឹងចង់ដឹងថាបងប្អូនណាដឹងថាបទហ្នឹងយើងថតនៅភូមិណាអត់ប៉ុន្តែប្រាប់ថានៅក្នុងទឹកដីស្រុកមេមត់របស់យើងទេបងប្អូនបទនេះ បានលឺដំនឹងគេចូលដល់ដឹងជីវ៉ាបងជាសង្សារអរាយោភ័យ មិនជាដូចម៉ានទេបងប្អូនតែស្តៀង ម្ដាយអូនពងរត់កាត់ផ្ដាច់និស័យបងអ្នកក្រក្រីមិនអោយអូនស្នេហ៍ បងប្អូនចាំមើលបុរសដែលជិះកង់ហ្នឹងណា មានវា ប្រហែលមកអត់បងប្អូន រូបអូនចំណែករូបស្ងួនក៏ព្រមតាមម៉ែ ខ្ញុំសូមបញ្ជាក់បងប្អូនត្រង់ហ្នឹងគឺដួលមែនតើយើងទទួលស្គាល់ថាយើងសំដែងធ្វើជាដួលប៉ុន្តែអាពេលវាដួលវាអត់មែនលក្ខណៈបែបសំដែងបងប្អូនគឺវាដួលមែនតើទៅតែភ្នែនវារៀលរៀលហ្មងបងប្អូន យកគេ កន្លែងនេះកន្លែងឆ្ងាញ់ថតប្លង់នោះហើយខ្ញុំឈឺខ្លួនមួយខែជាងបងប្អូនវាក្រមក្នុងតែនឹងយើងអត់បានទៅមើលមុនថាកន្លែងហ្នឹងមានអីអត់ទេចឹងបងប្អូនដល់ពេលស្រាប់តែយើងសំដែងតមកបន្ទាប់ពីធ្វើដួលកង់នោះហើយដើរមកទៅត្រេត្រោតធ្វើដួលទៀតបុកជុងបងប្អូនមើលផាយជុងលបងណាខ្ញុំនេះជាងមួយខែបងប្អូនមិនបាត់ឈឺបត់ហ្នឹងក្រមគ្រា ក្រុងចោលបងអ្នកស្រែអូនព្រមតាមម៉ែរៀបការនឹងគេព្រោះ ម្នាក់ជាកង់សង្ហាតាំងពីក្មេង បងក្រម្ដាយអូនក៏ស្អប់បងក្រគ្មានទ្រព្យគ្មានវាសនាទេគេមានគ្រប់យ៉ាងគេបានមាសមេបងបានត្រឹមតែអាណិតសង្សារ កន្លែងនេះរហ័យខោមែនតើបងប្អូនអើយបងនេះកាប់ដល់កូនស្អីក៏មាន ជីវ៉ានឹងរូបគេបងឈឺម្លេះទេស្ទើកសៃសងខាងធ្វើមិនដាច់បងក្រទើបគ្មានវាសនាគេមានដុល្លារបានការនឹង ដួលទៀត អូលុយលុយសែន អាមួយនេះវាជីចិត្តស្អិតទ្រូវា ព្រោះតែបងក្រម្ដាយអូនក៏ស្អប់បងក្រគ្មានទ្រព្យគ្មានវាសនាទេ បទនោះថត2ថ្ងៃបងប្អូនខ្លងទៅនឹងថតស្អែកឡើងមួយថ្ងៃទៀត ទើបគ្មានវាសនា ថតថ្ងៃទី1នោះភ្លៀងបងប្អូនថតអត់ចប់ហ្នឹងនៅសល់តែប្លង់ចុងក្រោយ នេះបងនេះអានេះថ្ងៃទី1ភ្លៀងអាយ៉ាហឹមលុបលុបចោលលុបចោលកាត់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  OK ចឹងខ្ញុំជឿជាក់ថាបើជាបងប្អូនមួយចំនួនធំដែរដែលកំពុងតែទស្សនាវីដេអូនេះអាចនឹងស្គាល់បទហ្នឹងព្រោះចំនួននោះរៀងផ្ទុះគួរសមដែរបានដូចជាខ្ទង់6លាន view ជាងបងប្អូនហើយមកទល់រាល់ថ្ងៃហ្នឹងពេលខ្លះក៏ខ្ញុំលឺចៃដន្យដែរហើយពេលខ្ញុំលឺខ្ញុំសប្បាយចិត្តបងប្អូនព្រោះបទនេះវាជាបទស្នាដៃដំបូងរបស់ខ្ញុំដែលធ្វើឲ្យខ្ញុំមានគេស្គាល់គួរសមហើយរ៉ានុនក៏គាត់ចាប់ផ្ដើមផ្ទុះពីនោះមកដែរហើយក្រោយពីនោះមកយើងមានបទផ្ទុះបន្តទៀតបងប្អូនមានពីរបីបទទៀតហ៎បងប្អូនចង់ទស្សនាឬក៏ចង់ស្ដាប់អីចាំខ្ញុំជា reaction នៅវីដេអូក្រោយៗទៀតចឹងដែរបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងទេហើយសូមអរគុណដល់លបងម្ដងទៀតដែលបាន comment បទនេះមកឲ្យកណ្ដាលបានមក reaction និងអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះយើងជួបគ្នាវីដេអូក្រោយទៀតសូមអរគុណសូមគោរពលា bye bye.